សម្រាប់កម្មវិធីឬក៏ app នៅលើទូរស័ព្ទដៃ Oppo បើសិនជាយើងឲ្យទូរស័ព្ទយើងទៅកូនក្មេងកាន់ឬក៏ពេលខ្លះសូម្បីតែយើងជាម្ចាស់ទូរស័ព្ទដៃខ្លួនឯងហ្នឹងក៏អាចនឹងច្រឡំប៉ះលុបកម្មវិធីឬក៏ផ្លាស់ប្ដូរទីតាំងកម្មវិធីដោយអចេតនាផងដែរ។ ដូច្នេះបើសិនជាបងប្អូនអត់ចង់ឲ្យមានបញ្ហានេះកើតឡើងទេតោះទស្សនាវីដេអូជាមួយខ្ញុំទាំងអស់គ្នា។ បាទជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel កណ្ដាល Android។ សម្រាប់វីដេអូរបស់ខ្ញុំថ្ងៃនេះគឺចង់បង្ហាញបងប្អូនទាំងអស់គ្នាពីរបៀបការពារពីការលុបកម្មវិធីឬក៏ផ្លាស់ប្ដូរទីតាំងកម្មវិធីដោយអចេតនានៅលើទូរស័ព្ទដៃ Oppo។ បាទអញ្ចឹងអឺដើម្បីកុំឲ្យវែងឆ្ងាយយើងទៅដឹងពីរបៀបការពារទាំងអស់គ្នា។ OK អញ្ចឹងជំហានដំបូងយើងចូលទៅក្នុងកម្មវិធី setting ដោយអូសរបាខាងលើមកហើយយើងចុចសញ្ញាកងចាក់ឬក៏សញ្ញាស្ពឺហ្នឹងណា។ បាទបន្ទាប់មកទៀតបងប្អូនចុចទៅលើពាក្យថា home screen and lock screen ភាសាខ្មែរគេដាក់ថាគេហាក់អេក្រង់និងអេក្រង់ចាក់សោ។ បាទ OK បន្ទាប់មកទៀតបងប្អូនកលេចមើលពាក្យថា lock home screen layout។ បាទសម្រាប់ភាសាខ្មែរគេដាក់ថាចាក់សោប្លង់អេក្រង់ដើម។ បាទអញ្ចឹងចំពោះកន្លែងហ្នឹងយើងគ្រាន់តែចុចបើកកុងតាក់វាមួយមកឲ្យវាចេញពណ៌បៃតងណា។ បាទ OK តែប៉ុណ្ណឹងយើងបើកតែប៉ុណ្ណឹងទៅគឺជាការស្រេចហើយ។ ឥឡូវយើងចេញពីកម្មវិធី setting មកយើងថយរហូតមក។ បាទអញ្ចឹងបន្ទាប់ពីយើងបានបើកមុខងារ lock home screen layout នឹងហើយបងប្អូនសាកសកត់វាលុបទៅ។ បាទចុចលុបវាលុបអត់បានទេគេដាក់តែ home screen lock។ បាទអញ្ចឹងគ្រប់កម្មវិធីទាំងអស់នៅលើទូរស័ព្ទដៃរបស់យើងគឺมันអាចលុបបានទៀតទេលុះត្រាតែយើងចូលទៅបិទមុខងារនឹងវិញ។ បាទហើយចំពោះការបដូរទីតាំងកម្មវិធីក៏អត់អាចធ្វើបានដែរទោះបីជាយើងសកត់កម្មវិធីនឹងហើយយើងព្យាយាមអូសទៅឆ្វេងទៅស្ដាំទៅលើទៅក្រោមយ៉ាងណាក៏វាអត់ទៅដែរដោយសារតែយើងបានចាក់សោគេហាក់អេក្រង់ឬក៏ចាក់សោ home screen បាត់ទៅហើយ។ បាទអញ្ចឹងតើតើយើងដោះឬក៏បិទអាមុខងារ lock home screen layout នឹងចេញទើបវាអាចផ្លាស់ប្ដូរទីតាំងឬក៏លុបកម្មវិធីបានធម្មតាវិញ។ បាទហើយសម្រាប់របៀបបិទមុខងារនឹងវិញអត់ពិបាកទេបងប្អូនគ្រាន់តែចូលទៅក្នុង setting ដដែលមកតបមកបងប្អូនយកពាក្យថា home screen and lock screen ឬក៏គេហៅអេក្រង់ហ្នឹងបន្ទាប់មកបងប្អូនបិទអាកន្លែង lock home screen layout ហ្នឹងមកឬក៏ចាក់សោប្លង់អេក្រង់ដើមហ្នឹង។ បាទយើងចុចបិទកុងតាក់វាមួយទៅគឺតែប៉ុណ្ណឹងមកគឺជាការស្រេចហើយ។ បាទយើងអាចលុបកម្មវិធីបានយើងអាចផ្លាស់ប្ដូរទីតាំងកម្មវិធីបានធម្មតាវិញហើយ។ បាទបងប្អូនឃើញទេ? បាទអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយបើសិនជាបងប្អូនមានជាចម្ងល់អត់យល់តាមអត់ទាន់ត្រង់ចំណុចណាមួយបងប្អូនអាច comment សួរនៅខាងក្រោមវីដេអូបានហើយយើងជួបគ្នានៅវីដេអូក្រោយៗទៀត។